ជំរាបសួរអ្នកខ្ញុំឈ្មោះមុំមហិរណាលីកាហើយពួកយើងមកពីវិទ្យាស្ថានខេមអេតជានិស្សិតឆ្នាំទី2ហើយថ្ងៃនេះពួកខ្ញុំនៅក្រុមការងារបានមកធ្វើដំណើរកំសាន្តមកកាន់ខេត្តសៀមរាបហើយក៏បានមកទស្សនានៅប្រាសាទអង្គរវត្តដោយឃើញថាមានភ្ញៀវទេសចរជាច្រើនមកចាប់អារម្មណ៍ទៅលើអរិយធម៌វប្បធម៌របស់ប្រទេសយើងដោយគាត់បានចូលរួមទស្សនាយ៉ាងច្រើនកកហើយមិនថាទាំងភ្ញៀវគ្រប់ជាតិសាសន៍មិនថាគ្រប់ជាតិសាសន៍ភ្ញៀវជាតិអន្តរជាតិក៏បានចូលមកទស្សនាប្រាសាទរបស់យើងហើយគ្រប់គ្រងហើយគាត់បានចំណាយពេលវេលាទាំងថវិការបស់គាត់ហើយគាត់មកចំណាយពេលទស្សនាលើប្រទេសរបស់យើងហើយគាត់មើលទៅគាត់មានអារម្មណ៍ថាគាត់សប្បាយចិត្តនឹងចូលរួមទស្សនាហើយនឹងមានមោទនភាពលើប្រទេសយើងខ្លាំងមែនទែនដោយសារប្រទេសយើងជាប្រទេសដែលគឺថាទាំងកូវគឺជាកន្លែងដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់មកយីទៅគឺស្អាតមែនទែនមិនថាទាំងភ្ញៀវទេសចរឬក៏ភ្ញៀវជាតិទេក្នុងនេះជាកូនខ្មែរខ្ញុំពិតជាមានសេចក្តីមោទនភាពមែនទែនដែលបានឃើញភ្ញៀវទេសចរមកចូលរួមទស្សនាប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជារបស់យើងជាសួរខ្ញុំឈ្មោះសមរតវណ្ណការខ្ញុំជាសិស្សនៃវិទ្យាសាស្ត្រ Camp Ad ឆ្នាំទី2ហើយថ្ងៃនេះដែរខ្ញុំមកគឺចង់ដឹងសិក្សាស្វែងយល់ពីអរិយធម៌វប្បធម៌របស់ខ្មែរយើងដោយស្វែងយល់បន្ថែមពីប្រវត្តិសាស្ត្រខ្មែរយើងហើយខ្ញុំពិតជាមានសេចក្តីសំណោះរីករាយយ៉ាងខ្លាំងដោយបានស្វែងយល់ពីវប្បធម៌របស់ខ្មែរយើងហើយបន្ថែមលើពីនោះទៅទៀតគឺខ្ញុំបានឃើញនៅភ្ញៀវទេសចរជាច្រើនកុះកដោយបានចូលរួមទស្សនានិងស្វែងយល់ពីវប្បធម៌របស់ខ្មែរយើងដោយរួមមានទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិផងដែរសម្រាប់ខ្ញុំទំបានភាសាអង្គរវត្តទេប៉ុន្តែខ្ញុំតាំងពីចូលដល់មុខខ្លាំងទ្វារហូតដល់ម្ដងនេះគឺខ្ញុំមានអារម្មណ៍ថាភ្ញៀវទេសចរមកច្រើនតែឡើងច្រើនហួសពីការរំពឹងទឹករបស់ខ្ញុំណាអញ្ចឹងខ្ញុំគិតថាបច្ចុប្បន្ននេះប្រាសាទអង្គរវត្តឬក៏ប្រទេសកម្ពុជាយើងគឺមានភាពល្បីល្បាញខ្លាំងរហូតដល់មានគេស្គាល់ច្រើនហើយមកទស្សនាច្រើនបែបនេះហើយខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនតើចា៎អញ្ចឹងក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបដែរខ្ញុំចង់សនុំពរឲ្យប្រជាជនយើងទាំងអស់គ្នាមកចូលរួមទស្សនានិងលើកស្ទួយនៅវប្បធម៌ជាតិរបស់ពួកយើងឲ្យកាន់តែល្បីសុះសាយទៅលើឆាកអន្តរជាតិដើម្បីតាក់ទាញនៅភ្ញៀវអន្តរជាតិមកទស្សនាប្រទេសយើងឲ្យកាន់តែច្រើនហើយធ្វើឲ្យគេស្គាល់យើងថាខ្មែរពិតជាមានរបស់អីល្អល្អចង់បង្ហាញទៅអន្តរជាតិហើយខ្មែរពិតជាអាចធ្វើបានដូចប្រទេសគេដែរអរគុណនេះខ្ញុំចង់សនុំពរឲ្យទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលបានមកទស្សនាប្រាសាទអង្គរវត្តរបស់យើងហើយជួយផ្សព្វផ្សាយថាបាក់គាត់បានទៅលេងហើយពិតជាស្អាតមែនជួយផ្សព្វផ្សាយវប្បធម៌អរិយធម៌របស់យើងដើម្បីឲ្យមានភ្ញៀវកាន់តែចូលមកច្រើនទៀតAs a Cambodian, I hope everyone come to visit Angkor Wat and try to and promote our heritage cultures to the world. Cambodia, Kingdom of Wonder!